សម្រាប់ទំហំពាណិជ្ជកម្មរបស់កម្ពុជាជាមួយទីផ្សារអន្តរជាតិនានានៅក្នុងរយៈពេល10ខែនៃឆ្នាំ2019នេះបានសម្រេចរហូតដល់ជិត29,000,000,000ដុល្លារដែលក្នុងនោះការនាំចេញពីកម្ពុជាមានជាង12,000,000ដុល្លារហើយការនាំចូលមកវិញមានទំហំជិត17,000,000ដុល្លារនេះបើតាមរបាយការណ៍នាយកដ្ឋានស្ថិតិនៅវិភាគសេដ្ឋកិច្ចនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលភ្នាក់ងារព័ត៌មានទៅទទួលបានកត់ត្រឹមដំណាច់ខែតុលាឆ្នាំ2019កន្លងទៅនេះទំហំពាណិជ្ជកម្មរបស់កម្ពុជាមានការកើនឡើងគួរឲ្យកត់សម្គាល់ដែលក្នុងនោះការនាំចេញពីកម្ពុជាទៅកាន់ទីផ្សារអន្តរជាតិមានទំហំទឹកប្រាក់ប្រមាណ12,029,000,000ដុល្លារកើនឡើងជាង 15% ហើយការនាំចូលមកកាន់កម្ពុជាវិញមានទំហំទឹកប្រាក់ប្រមាណ16,963,000,000ដុល្លារកើនឡើងប្រមាណ 20% បើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2018ទីផ្សារធំដែលទទួលស្វាគមន៍ផលិតផលពីកម្ពុជារួមមានដូចជាទីផ្សារអាស៊ានសហរដ្ឋអាមេរិកសមាគមអឺរ៉ុបចក្រភពអង់គ្លេសចិនជប៉ុនរួមជាមួយនឹងបណ្ដាប្រទេសផ្សេងៗមួយចំនួនដែលក្នុងនោះមានតម្រូវការទៅលើផលិតផលវិស័យកាត់ដេរដូចជាសម្លៀកបំពាក់ស្បែកជើងគ្រឿងបង្គុំអេឡិចត្រូនិកកង់ឈើកែច្នៃស្រូវអង្ករកៅស៊ូស្ករសផលិតផលជលផលមាសក្នុងវិស័យផ្សេងៗមួយចំនួនទៀតដោយឡែកសម្រាប់ផលិតផលដែលត្រូវបាននាំចូលមកកាន់កម្ពុជាវិញរួមមានដូចជាថ្នាំពេទ្យបារីភេសជ្ជៈគ្រឿងផ្សំនិងចំណីអាហាររួមនឹងគ្រឿងបរិក្ខារសំណង់គ្រឿងអេឡិចត្រូនិកវាយនភ័ណ្ឌនិងសម្លៀកបំពាក់ទូចាក់ក្រយានយន្តរូបបំលាស់យានយន្តបរិក្ខារត្រជាក់មាសប្រេងឥន្ធនៈជីកសិកម្មជាដើម។